នៅក្នុងការឡាយអរសូមអធិស្ឋានផងបងប្អូនដោយសារតែមិញនេះអាក់សិដិនវិញសូមអធិស្ឋានបងប្អូនដោយសារតែមិញនេះអាក់សិដិនទៅហើយដោយសារតែអាប្រូក្រាមមួយនឹងវាលោតចូលមកខ្ញុំឲ្យ like តែចុច like មានអីវាលោតចូលចំអាកន្លែងចុច like នឹងចុច like បងប្អូនហ្នឹងបាទសូមស្វាគមន៍ជាថ្មីម្ដងទៀតបងប្អូនសូមអធិស្ឋានសូមអរគុណទូដល់ហើយ accident ទៅចុចទៅវាឲ្យចេញបដ້ອຍហ្នឹងបាទបដ້ອຍអញ្ចឹងបានថាដៃលពឹកពេកបាទសូមអធិស្ឋានសូមមេត្តាជួយចែកចាយនៅបន្ថែមទៀតផងវាសាមិញនេះចុចទៅវាលុបបាត់ទៅហើយបងប្អូនសូមអធិស្ឋានផងហ្នឹងហើយអខ្ញុំសូមពេលបន្តិចទៀតបងប្អូនសូមអធិស្ឋានសូមពេលបន្តិចទៀតយើងជជែកគ្នាពីនេះពីនោះបងប្អូនដែលត្រៀមសរសេរហើយហ្នឹងគឺថាសូមបងប្អូនមេត្តាបន្តសរសេរតទៅទៀតហើយយើងនឹងមានកិច្ចពិភាក្សាគ្នាជជែកពីរឿងនេះពីរឿងនោះទៅពាក់ព័ន្ធជាមួយនឹងបញ្ហាសង្គមនិងបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាយើងនេះហើយថ្ងៃនេះខ្ញុំគ្មានអ្វីច្រើនជាមួយបងប្អូនទេគឺថាមានតែប៉ុណ្្នឹងឯងបាទឥឡូវទៀតសូមមើលបងប្អូនទៀតដែលបានជើញចូលរួមបងគ្រីស្ទីណាបាទសូមស្វាគមន៍បងស្រីនីកូនពៅបាទសូមស្វាគមន៍ស្រីចាស្វាគមន៍ម្ដងទៀតសូមអរគុណណាបងប្អូនដែលបានជើញចូលរួមលោកសច្ចៈសូមស្វាគមន៍ជាថ្មីម្ដងទៀតលោកសច្ចៈបាទសូមអរគុណច្រើនដែលបានជើញចូលរួមខ្ញុំចង់ជជែកជាមួយនឹងលោកសច្ចៈមានពេលទេបាទបាទមានពេលយើងជជែកគ្នាទេបាទមានពេលជជែកថ្ងៃនេះខ្ញុំគ្មានប្រធានបទត្រូវនិយាយទេគឺប្រធានបទគឺចង់ជជែកជាមួយបងប្អូនពាក់ព័ន្ធជាមួយនឹងបញ្ហាមួយចំនួនដែលបងប្អូនដឹងដែលបងប្អូនឃើញបាទសូមស្វាគមន៍បងស៊ីណាបាទស្វាគមន៍បងស៊ីណាហើយស្វាគមន៍បងបូរិនសូបាទស្វាគមន៍នីពូសានណាគ្រីបាទសូមស្វាគមន៍បងពីចៅសូមស្វាគមន៍ម្ដងទៀតសុកជាបាទសូមស្វាគមន៍ម្ដងទៀតអូខេលោកសិចាក់គាត់អូខេអញ្ចឹងខ្ញុំចង់ call លោកសិចាក់តាម Messenger មួយទៀតដោយសារតែសគុណធិរៈឡុងអាទូរស័ព្ទនោះខ្ញុំអត់ចង់ប្រើឥឡូវខ្ញុំសាកល្បងចូលនេះមើលតែកាលណាខ្ញុំប្រើទូរស័ព្ទនោះទៅវាមានបញ្ហាខ្ញុំសាកល្បងមើលនេះមាន friend មួយលោកសេចក្ដីដែរខ្ញុំដឹងថា account ខ្ញុំមួយទៀតនេះដឹងមាន friend ជាមួយលោកសេចក្ដីដែរឬអត់ទេអូសង្ស័យតើអត់មានទេដឹងបាទអត់មាន
បាទមួយនេះអត់មានហ្វ្រេមជាមួយលោកសច្ចៈអូខេឥឡូវយកអានេះក៏បានដែរគុណឡាបដិនបាទសូមស្វាគមន៍បាទបាទសូមអនុញ្ញាតទៅជជែកជាមួយលោកសច្ចៈតាម Messenger តែម្ដងហៅលោកសច្ចៈជំរាបសួរអីដូចមកដូចរៀងដូចរៀងលន់លន់ល្វើយដូចលន់រៀងនេះហ៎ដូចលន់រៀងអត់សូវស្រួលហៅលោបាទលោកសច្ចៈអូលោកសច្ចៈទៅបាត់ហើយបាទលេងលឺឯងលោកសច្ចៈអត់លឺទេបាទអឺតើបាទបាទហៅលោបាទលោកសច្ចៈជំរាបសួរអីមិនចង់ដូចមិនសូវមានសេវាទេបាទអត់មានសេវាបាទអឺចឹងណាបាទអេឥឡូវហៀងនៅកន្លែងនោះអត់មាន Wi-Fi ទេលោកសច្ចៈបានខ្ញុំទៅកន្លែងផ្សេងមួយទៀតអូអញ្ចឹងហ៎បាទប៉ុន្តែបច្ចុប្បន្ននេះនៅកន្លែងនោះអត់មាន Wi-Fi ទេយ៉ាទឹកទៀតខ្ញុំទៅកន្លែងផ្សេងហ៎បាទបាទពីទឹកទៀតបានប្រហែលជាអាចធ្វើការ live អីព្រោះនៅជាមួយម្នាក់ឯងបាទប៉ុន្តែខ្ញុំចាប់ហើយខ្ញុំមកកន្លែងនេះចាប់តែនោះក្រៅតំបន់នៅតំបន់មិនសូវសម្បូរសេវាណោះបាទអរគុណចឹងបានចឹងហើយបើអត់សូវ live បាទអរគុណច្រើនណាស់លោកសច្ចៈលោកសច្ចៈយើងចង់ជជែកគ្នាពិភាក្សាគ្នាពីរឿងបញ្ហាពាក់ព័ន្ធជាមួយនឹងបញ្ហាសង្គមហើយសំខាន់គឺខ្ញុំចង់ផ្ដោតទៅលើបញ្ហាសង្គម Facebook បច្ចុប្បន្ននេះហើយទី2គឺយើងជជែកអំពីបញ្ហានយោបាយខ្លះខ្លះពាក់ព័ន្ធអំពីព្រឹត្តិការនយោបាយថ្មីថ្មីហើយតើលោកសច្ចៈមានអីចង់ចូលរួមពាក់ព័ន្ធជាមួយនឹងបញ្ហាសង្គមលោកសច្ចៈអាចធ្វើជាមតិស្វាគមន៍ចំពោះបងប្អូនយើងបន្តិចទៅហើយយើងនឹងជជែកគ្នាពីរឿងហ្នឹងហើយខ្ញុំនឹងព្យាយាមអានខមមិនបងប្អូនដែលបានដាក់ជាសំណួរឬក៏មានទស្សនៈយោបល់បាទសូមអញ្ជើញបាទសូមអរគុណដោយសារតែបរិយាកាសនៅជុំវិញនៅកន្លែងខ្ញុំនេះផ្នែកខាងសេវាវាមិនអត់ផលអញ្ចឹងខ្ញុំថាអាចចូលរួមជាមួយលោកឡុងបានតិចចុះប៉ុណ្ណាយកប៉ុណ្ណឹងចុះបាទទី1បាទអញ្ចឹងខ្ញុំសូមធ្វើការតាមទៅធ្វើការគ្រប់ទិរណកិច្ចចំពោះបងប្អូនខ្ញុំបដណ្ណាសូមតបវាយគុំព្រះធេរៈលោកធេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរបងប្អូនជនរួមជាតិបងប្អូនស្នេហាជាតិទាំងអស់សុខសប្បាយអស់គ្នាបងប្អូនបាទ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 
បាទសូមអញ្ជើញបាទសូមអញ្ជើញបាទអឺលោកបានផ្ដល់ការអនុញ្ញាតឲ្យខ្ញុំចូលរួមហើយធ្វើការដំណាក់បារម្ភទៅលើបញ្ហាផ្សេងផ្សេងបាទអឺថ្មីថ្មីនេះបាទខ្ញុំធ្វើការចាប់អារម្មណ៍ទៅលើអឺពាក្យការថ្មីថ្មីដែលខាងរដ្ឋាភិបាលហ៊ុនសែនបាទដែលជារដ្ឋាភិបាលដែលយើងឲ្យឈ្មោះថាជារដ្ឋាភិបាលអស្ចារ្យហើយជារដ្ឋាភិបាលផ្ដាច់ការតែងតែធ្វើទុកបុកម្នឹងទៅលើប្រជាពលរដ្ឋខ្លួនឯងហើយតែងតែពូលក្តែងក្តែងថាខ្លួនបំរើឲ្យប្រជាពលរដ្ឋ16លានអ្នកខ្លួនប្រជាពលរដ្ឋ16លានអ្នកគ្រប់គ្រងខ្លួនប៉ុន្តែបងប្អូនឃើញទេបើអ្នកដែលប្រឆាំងសូម្បីតែ1ក៏ដោយ2ក៏ដោយហើយបាននេះគាត់ថាចេញមុខថាជាអ្នកប្រឆាំងចុះអ្នកដែលមិនមាត់ដែលមិនកច្រើនមិនមែន16លានអ្នកទេជាទួលលេខការពិតហ៊ុនសែនបាទជាមេដឹកនាំដែលបានអំណាចដោយសារការលួចការប្លន់អញ្ចឹងសូម្បីតែទូរលេខបំពោងណាសូម្បីតែការនិយាយក៏មានគំនិតទុច្ចរិតក៏មានគំនិតពូកកហកក៏មានគំនិតបោកប្រាស់ហើយក៏មានគំនិតលួចបន្លំមកគេដែរណាលួចបន្លំមកគេដែរអញ្ចឹងយើងឃើញមើលសូម្បីតែកញ្ញារូសិតកញ្ញារូសិតក៏មាននាមជាពលរដ្ឋខ្មែរហើយនោះនៅលើទឹកដីខ្មែរក៏មានចំនួននៅក្នុង16លានអ្នកហ្នឹងដែរអញ្ចឹងតាមតែបើតែមាននិន្នាការខុសគ្នានយោបាយខុសគ្នាក៏ប៉ុន្តែកញ្ញាក៏មានឈ្មោះនៅក្នុងប្រជាពលរដ្ឋ16លានអ្នកអញ្ចឹងយកអត់ពិតថាប្រជាពលរដ្ឋ16លានអ្នកគ្រប់គ្រងហ៊ុនសែនទាំងអស់នោះទេអញ្ចឹងអាឡិចបើសិនជាហ៊ុនសែនយល់ថាប្រជាពលរដ្ឋ16លានអ្នកគ្រប់គ្រងខ្លួនឥឡូវបងប្អូនមើលអ្នកនៅក្នុងតែហ៊ុនសែនបានបញ្ជាឲ្យចាប់យកទៅដាក់បន្ទាយឃុំឃាំងតើទាំងអស់នោះជាអ្នកគ្រប់គ្រងហ៊ុនសែនឬមួយក៏យ៉ាងណាហើយពួកទាំងអស់នោះអ្នកខ្លះត្រូវបានហ៊ុនសែនធ្វើបាបទៅទុកបំណិញឥឡូវថ្មីនេះត្រូវបានអង្គគូសាតកម្មជនរបស់គណៈបកសង្គ្រោះជាតិដែលលោកអ៊ំខ្ញុំមិនចាំឈ្មោះគាត់អស់តែឈ្មោះលោកអ៊ំតាលោកអ៊ំទឹកអញ្ចឹងទឹកអៀមបាទលោកអ៊ំទឹកបាទគិតទៅអត់ទៅលឿនសុំហ្នឹងបាទបាទបាទទឹកអៀមបាទទឹកអៀមបាទលឺឯងបាទលឺឯងបាទលឺឯងបាទលឺលឺបាទឈ្មោះទឹកអៀមបាទបាទបាទលោកអ៊ំទឹកអៀមហ្នឹងត្រូវបានរដ្ឋអំណាចរបស់ហ៊ុនសែនចូលទៅដាក់ពីឃុំឃាំងហើយត្រូវបានពួកគេធ្វើបាបបាយដំរហូតទៅដល់បាត់បង់ជីវិតមិនមែនលោកអ៊ំហ្នឹងទេកូនគាត់បាទកូនគាត់ហ្នឹងបាទបាទបាទសុំជួយកូនគាត់ហ្នឹងត្រូវបានគេវាយដំរហូតដល់បាត់បង់ជីវិតហើយសួរថាកូនគាត់ហ្នឹងតើនាមជាប្រជាពលរដ្ឋខ្មែរទេបាទហើយកូនគាត់ហ្នឹងស្ថិតនៅក្នុងចំណោមប្រជាពលរដ្ឋ16លានអ្នកហ្នឹងទេអញ្ចឹងតើហ៊ុនសែនបានយកចិត្តទុកដាក់នឹងការពារគាត់បានទេអត់បានទេអញ្ចឹងមានន័យម៉េចមានន័យថាអ្វីដែលហ៊ុនសែនលើកឡើងមកហ្នឹងអាហ្នឹងកូនគាត់ម្នាក់ណាអត់ចុះគ្រួសារគាត់ប្រកាសតែគ្រប់គ្រងហ៊ុនសែនទេកូនគ្រួសារគាត់ពិតជាសប្បាយចិត្តជាមួយនឹងហ៊ុនសែនទេអត់ទេហេតុអីឯងទៅលើទង្វើសកម្មភាពបែបហ្នឹងដែលហ៊ុនសែនធ្វើអញ្ចឹងជាពលរដ្ឋណារងគ្រោះរងទុក្ខណាគ្មានភាពអយុត្តិធម៌គ្មានភាពយុត្តិធម៌ហ៊ុនសែនមិនបានយកចិត្តទុកដាក់បាត់ដោះស្រាយតែមិនបាត់ដោះស្រាយបន្ថែមប៉ុណ្្នឹងធ្វើទុកបុកម្នេញរហូតដល់បាត់បង់ជីវិតតើហ៊ុនសែនទៅដោះស្រាយយ៉ាងណាហ៊ុនសែនទៅទទួលខុសត្រូវយ៉ាងណាអារឿងទាំងអស់នេះវា
អាស្រ័យទៅលើបងប្អូនទាំងអស់គ្នាជាអ្នកអាកាត់ជាអ្នកកាត់សេចក្តីទៅលើរបបហ៊ុនសែនតែតែងតែធ្វើទុកបុកម្នងទៅលើប្រជាពលរដ្ឋខ្លួនឯងហើយតែមិនទទួលខុសត្រូវអាកន្លែងហ្នឹងខ្ញុំសូមចូលរួមជាមួយនឹងលោកឡុងតែប៉ុណ្្នឹងចុះហើយគេមានអីលើកថែមទៀតបាទអឺអរគុណលោកសច្ចៈបានជើញចូលរួមនៅក្នុងការបញ្ជាក់ពីបញ្ហាហ្នឹងមែនតែនទៅវាជាបញ្ហាដែលយើងមិននឹកស្មានណាណាលោកសច្ចៈអឺពាក់ព័ន្ធជាមួយនឹងការស្លាប់របស់ប្អូនដែលជាកូនរបស់លោកពូទឹកអៀមហ្នឹងខាងរដ្ឋាភិបាលគេបានលើកឡើងថាដោយសារតែគាត់នឹងផឹកស្រាសវឹងញៀនស្រាហើយបន្ទាប់ឲ្យមានការវាយតប់រហូតដល់ស្លាប់ហើយខ្ញុំវាឆ្ងល់ថាតើនៅក្នុងពន្ធនាគារនឹងគេមានអនុញ្ញាតឲ្យមនុស្សផឹកស្រាសវឹងវាយគ្នាចឹងដែរឬក៏យ៉ាងម៉េចហើយការបកស្រាយទាំងឡាយណាដែលរបបទីក្រុងភ្នំពេញបាននិយាយនឹងវាមិនបញ្ជាក់អំពីការពិតសោះហើយវាពិបាកនៅក្នុងការទទួលយកនៅការដោះសារទាំងឡាយនោះនេះបើតាមសម្ដីរបស់អ្នកនាំពាក្យខាងផ្នែករដ្ឋាភិបាលដែលគេបានលើកឡើងអានឹងពាក់ព័ន្ធជាមួយនឹងគេនិយាយអញ្ចឹងណាលោកសច្ចៈអានឹងរឿងមួយទៅហើយរឿងមួយទៀតពាក់ព័ន្ធជាមួយនឹងការទទួលខុសត្រូវការទទួលខុសត្រូវនៅក្នុងពន្ធនាគារវាមានច្បាប់ស្ដីពីពន្ធនាគារតើមន្ត្រីឬក៏អ្នកទោសឬក៏អ្នកដែលត្រូវជាប់ចោតដែលទៅនៅក្នុងគុកបានប្រមាណតែ3ថ្ងៃប៉ុណ្ណោះស្រាប់តែរបបទីក្រុងភ្នំពេញឬក៏ពន្ធនាគារនឹងបង្កឲ្យមានបញ្ហាស្លាប់បាត់បង់ជីវិតមនុស្សអញ្ចឹងគ្រាន់តែដោះសារថាដោយសារតែគាត់នឹងសវឹងហើយវាធ្វើឲ្យមានការវាយបន្តគ្នាអញ្ចឹងការវាយបន្តឬក៏ការដែលធ្វើទុកបុកម្នេញនឹងថាតើអ្នកណាជាអ្នកប្រព្រឹត្តបទល្មើសហ្នឹងណាហើយរបបទីក្រុងភ្នំពេញហ្នឹងអាចរកគេហើយបើសិនណាជារបបទីក្រុងភ្នំពេញហ្នឹងមិនរកនោះមានន័យថារបបទីក្រុងភ្នំពេញហ្នឹងដោះយករួចខ្លួនដោះយករួចខ្លួនអញ្ចឹងហើយបានជារបបនេះគឺអត់ទទួលខុសត្រូវចំពោះការងារដឹកនាំប្រទេសជាតិរបស់ខ្លួនទេណានៅពេលណាដែលមានបញ្ហានៅក្នុងរបបដឹកនាំរបស់ខ្លួនបែរទៅជាបដិសេធមិនទទួលការខុសត្រូវទៅវិញអាហ្នឹងវាជារឿងមួយដ៏អាក្រក់ជាទីបំផុតដែលយើងអត់ចូលចិត្តនៅក្នុងការដឹកនាំនិងប្រព័ន្ធដឹកនាំរបស់របបទីក្រុងភ្នំពេញហ្នឹងអញ្ចឹងក្នុងការដោះសារទាំងអស់ហ្នឹងតើលោកសច្ចៈយល់យ៉ាងណាដែរតើវាសមហេតុសមផលទេការដោះសារហ្នឹងអាចសមត្រូវមកស្បែកជើងនេះឬក៏យ៉ាងម៉េចលោកសច្ចៈសូមជួយបាទសូមអរគុណចំណុចកន្លែងហ្នឹងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរហើយក៏ធ្លាប់តែបម្រើការងារនៅក្នុងកងកម្លាំងប្រដាប់អាវុធហើយខ្ញុំក៏ធ្លាប់បានមានការចាប់ជនល្មើសក្តីឬមកជន់សង្ស័យក្តីយកមកធ្វើការសួរចម្លើយអាទៅធ្វើបែបហ្នឹងជាអតច្រិតជាទង្វើប្រេងស្ដៃដែលការនោះខ្ញុំក៏ធ្វើបានប្រព្រឹត្តដែរណាខ្ញុំក៏ធ្វើបានប្រព្រឹត្តដែរដោយអាងដោយអាងថាខ្លួនឯងហ្នឹងជាកងកម្លាំងប្រដាប់អាវុធជាសមត្ថកិច្ច
ហើយគ្រាន់តែជន់រងគ្រោះឬមួយក៏ជន់សង្ស័យហ្នឹងគេគាត់តែសម្លឹងគំថាដល់ថាមកនិយាយគាត់តែសម្លឹងឬមួយក៏យើងមិនបានសួរចម្លើយគេផងគាត់តែដើរទៅអាណានោះគាត់តែអាអ្នកចាប់នោះផ្សេងណាអាអ្នកចាប់នោះផ្សេងស្រាប់តែយើងដើរទៅហ្នឹងមកដល់មានអាអ្នកផ្សេងនោះមកអត់ចាក់ម៉ាញ់ម៉ាញ់ណាខោកយកអុកជង្គង់ដល់វាយយកចាប់តែឯងគុំខ្លាំងណាឯងគុំឆ្លើយឯងគុំចេះគុំចោះខ្ញុំឃើញចាក់ស្ដែងនៅក្នុងរបបហ្នឹងគឺវាការពិតអញ្ចឹងអាវ័យដែលខាងសមត្ថកិច្ចស្ដីឬមកក៏អាញាធរដែលធ្វើនៅក្នុងខេត្តដែនដីហ្នឹងឬមួយក៏អ្នកដែលងំពាកណាក៏ដោយដែលលើកឡើងនៅការបោះសាររបៀបនេះគឺมันអាចទទួលយកបានទេហើយអាហ្នឹងទី1ទី2ការកាត់ហេតុតែកើតមាននៅក្នុងពន្ធនាគារខិតនៅក្នុងការឃ្លាំមើលរបស់អាញាធរពន្ធនាគារណាអញ្ចឹងមានន័យថាម៉េចមាននៅក្នុងថាមានន័យថានៅក្នុងពន្ធនាគារហ្នឹងវាប្រកបដោយអនាធិបតេយ្យណាអនាធិបតេយ្យគ្មានការយកចិត្តទុកដាក់គ្មានការត្រួតពិនិត្យឲ្យបានច្បាស់លាស់ត្រឹមត្រូវបដោយឲ្យជនរងគ្រោះឬមួយក៏បដោយឲ្យអ្នកទោសណាបង្កបញ្ហាសង្គមបែបយ៉ាងតែដល់ពេលយើងឃើញអ្នកទោសផ្សេងៗទោះហេតុអីក៏មិនអីហេតុអីបានជាអ្នកទោសនេះមានបញ្ហាយើងមិនឃើញថាដោយសារតែអ្នកទោសនេះមានសមាជិកជាសមាជិកជាកូនជាចៅរបស់គណៈបកសង្គ្រោះជាតិណាក៏ពេញអញ្ចឹងចង់មិនចង់ប្រហែលជាពួកគេណាធ្វើទុកបុកម្នេញក្នុងលក្ខណៈគម្រាមកំហែងណាមួយទៅដល់ប្រជាពលរដ្ឋប្រទេសដីទៀតដែលមានបំណងតាំងខ្លួនចូលនៅក្នុងពន្ធនាគារដែលយើងធ្វើការយើងសុខចិត្តដើរចូលពន្ធនាគារណាណាដើរចូលពន្ធនាគារហើយពួកគេហ្នឹងអាចប្រើវិធីសាស្ត្រហ្នឹងដើម្បីគម្រាមទៅលើប្រជាពលរដ្ឋថាបើចង់សាកចូលមកងាប់ដូចម្នាក់ហ្នឹងអញ្ចឹងអត់មានតែអញ្ចឹងអញ្ចឹងអ្វីទាំងអស់តែលើកមកគ្រាន់តែជាលេសហើយការលេសហ្នឹងវាអាចនិយាយអីបានតាមតែក្បាលវិលតាមតែអំពើចិត្តរបស់ពួកគេតែពួកគេសំអាងទៅលើមេដឹកនាំរបស់ពួកគេមិនយកចិត្តទុកដាក់មេដឹកនាំរបស់ពួកគេជាអ្នកឲ្យដៃជាពិសេសអាតឡាការជាតឡាការអាចងពួកអាដួយសុំគំនុំតែមិនបម្រើឲ្យប្រជាពលរដ្ឋខ្លួនឯងផ្ទាល់ថ្ងៃហ្នឹងខ្ញុំសូមលើកបានត្រឹមតែប៉ុណ្្នឹងទេបាទអរគុណបាទអរគុណណាស់ចំពោះការចូលរួមរបស់លោកសច្ចៈដែលបានជើងដែលបានចូលរួមជាមួយនឹងចំណាប់អារម្មណ៍ទៅលើការសម្លាប់នៃអ្នកទោសដែលកំពុងតែធ្វើការចោទប្រកាន់ខ្ញុំជឿថាគាត់ទើបតែទៅជាប់ពន្ធនាគារប្រហែលជា3ថ្ងៃក្រោយគាត់បែរទៅជាស្លាប់អានឹងវាជារឿងខុសខើប្រៃផ្សៃណាស់ទោះជានៅក្នុងរូបភាពណាក៏ដោយអញ្ញាធរហ៊ុនសែនចាំបាច់ត្រូវតែដោះស្រាយបញ្ហានឹងឲ្យបានច្បាស់លាស់កុំដោះស្រាយយកហ៊ុនខ្លួនมันអាចដោះស្រាយយកហ៊ុនខ្លួនបាននេះហើយខ្ញុំការស្នើសុំនេះនិងការលើកឡើងនេះគឺខ្ញុំគ្រាន់តែចង់បញ្ជាក់ថាប្រសិនបើរបបទីក្រុងភ្នំពេញធ្វើតែរបៀបនេះអញ្ចឹងអំពើអាក្រក់នៃរបបទីក្រុងភ្នំពេញវានឹងកើតមានខ្ញុំមិនគិតថាពួកលោកឯងមានតបមានទីងមានកភ្លើងប៉ុណ្ណាក៏ដោយអំណាចរបស់ម៉ាដារ៉ូនីកូឡាស់ម៉ាដារ៉ូបច្ចុប្បន្ននេះបើតាមប្រភពព័ត៌មានមួយ
បានបញ្ជាក់ថាអាម៉ាដារ៉ូនេះវាអត់រត់ទេឥឡូវនេះវាសុំធ្វើការចរចាវាសុំធ្វើការចរចាហើយវានឹងទទួលកំហុសសពបែបយ៉ាងអាហ្នឹងតាមប្រភពព័ត៌មានអាប់ដេតថ្មីថ្មីនេះហើយអាម៉ាដារ៉ូនេះវាមានចិននិងរុស្ស៊ីនៅពីក្រោយខ្នងនិយាយឲ្យចំទៅអញ្ចឹងហើយបានជាវាខោខើព្រៃផ្សៃវាបញ្ជាឲ្យនៃឡានកងតបបើកបុកប្រជាពលរដ្ឋដែលធ្វើបាតុកម្មអានេះវាជាអំពើព្រៃផ្សៃទោះជាប្រជាពលរដ្ឋនឹងគាត់ប្រើអំពើហិង្សាមានគប់ស្អីស្អីក៏ដោយប៉ុន្តែក្នុងនាមអាជ្ញាធរដែនដីដែលមានសមត្ថកិច្ចការពារពលរដ្ឋនឹងត្រូវតែរក្សាតម្លៃគុណធម៌ឲ្យបានខ្ពស់ដោយឡែកលោកហ៊ុនសែនដូចគ្នាចឹងលទ្ធផលដូចខ្ញុំនិយាយចឹងដល់ដំណាក់កាលមួយដែលលោកហ៊ុនសែនសម្លាប់មនុស្សកាន់តែច្រើនបៀតបៀនជីវិតគេកាន់តែច្រើនធ្វើទុកបុកម្នេញបុកម្នេញគេកាន់តែច្រើនលទ្ធផលចុងក្រោយទោះជាលោកហ៊ុនសែនរត់ទៅនៅក្នុងប្រទេសយួនឬក៏រត់ទៅនៅក្នុងប្រទេសចិនក៏ដោយលទ្ធផលចុងក្រោយសំបីតែស្លាប់តែហើយក៏គេគាស់ខ្មោចយកមកកាត់ទុកដែរអានឹងនិយាយឲ្យច្បាស់និយាយឲ្យច្បាស់ពាក់ព័ន្ធជាមួយនឹងបញ្ហាហ្នឹងអានឹងប្រសិនបើលោកហ៊ុនសែននឹងនៅតែប្រព្រឹត្តអំពើរឹតចាអប្រីទុរយុសយងក្នុងរបៀបនឹងទៅទៀតមិនមែនលោកហ៊ុនសែនគាត់ធ្វើដោយខ្លួនឯងទេប៉ុន្តែរបបគាត់អញ្ចឹងរបបដឹកនាំរបស់គាត់នឹងចាំបាច់ត្រូវតែដោះស្រាយបញ្ហាអាទាំងអស់ហ្នឹងឲ្យបានបើសិនណាជាគាត់ដោះស្រាយអត់បាននេះអានឹងមានធ្លាក់នៅលើអ្នកណាទេធ្លាក់នៅលើគាត់ទេរបបខ្មែរក្រហមយើងមើលទៅបាទគេកាត់ទោសអ្នកណាគេកាត់ទោសពលពលហើយសួរតើពលពលនឹងទៅសម្លាប់មនុស្សដោយដៃខ្លួនឯងចម្លើយគឺអត់ទេពលពលមានទៅសម្លាប់មនុស្សដោយដៃខ្លួនឯងណាតែពួកថ្នាក់ក្រោមទៅអ្នកសម្លាប់ចុះបើពួកថ្នាក់ក្រោមអ្នកសម្លាប់ឲ្យចុះមិនមកកាត់ទោសពលពលគិវសំផនអីនេះទៅវិញពីព្រោះរបបនឹងអញ្ចឹងអ្វីដែលលោកហ៊ុនសែនគាត់ធ្វើបច្ចុប្បន្នហ្នឹងគឺលោកប្រឈមជាមួយនឹងបញ្ហាមនុស្សជាតិបាទហើយវាប្រឈមជាមួយនឹងបញ្ហាប្រល័យពូជសាសន៍វាប្រឈមដូចគ្នាខ្ញុំជឿថាតឡការប្រល័យពូជសាសន៍មួយទៀតវានឹងកើតមានសម្រាប់លោកហ៊ុនសែនអាហ្នឹងប្រសិនបើលោកហ៊ុនសែនអត់កែប្រែហើយខ្ញុំមិនចេះតែនិយាយទេរឿងហ្នឹងវារឿងពិតតែអញ្ចឹងពីព្រោះរបបមួយហ្នឹងមនុស្សស្លាប់អយុត្តិធម៌ច្រើនអញ្ចឹងលោកសច្ចៈរឿងពាក់ព័ន្ធជាមួយនឹងរឿងថ្មីថ្មីនឹងទៀតនៅខាងគណៈបព្វជិជនកម្ពុជាជាទូទៅបច្ចុប្បន្ននេះនៅពេលដែលលោកហ៊ុនសែនគាត់ធ្វើតាណាទៅចិនហើយគាត់ត្រឡប់ពីចិនមកវិញគាត់សប្បាយរីករាយហើយពួកអមយថោងនិងពួកអបបេថោករបស់សម្តេចហ៊ុនសែននឹងគេខំប្រឹងអួតយ៉ាងក្អេងក្អាងយ៉ាងក្អេងក្អេងប៉ុន្តែជាលទ្ធផលគឺធ្វើឆ្កែចិនខំអួតទេណាសត្វតែចោតយើងនឹងឆ្កែអាមេរិកកាំងឆ្កែអឺរ៉ុបហើយខ្លួនឯងសរុបចុះសរុបឡើងទៅធ្វើឆ្កែចិនហើយឆ្កែនេះឆ្កែដាច់ថ្លៃទៀតមិនមែនឆ្កែធម្មតាគ្រាន់តែមកចូលសញ្ជាតិគេទេណាជាឆ្កែដែលចម្ពាក់បំណុលគេអញ្ចឹងតើលោកសច្ចៈយល់យ៉ាងណាដែរចំពោះរឿងអស់ហ្នឹងបាទសូមជឿបាទសូមអរគុណរឿងទាំងអស់ហ្នឹងបងប្អូនជនជាតិ
ទាំងអស់គ្នាបានដឹងបានឮហើយថារបបហ៊ុនសែននេះអាចមកដឹកនាំប្រទេសបានដោយសារអ្វីអញ្ចឹងដោយសារអ្វីអញ្ចឹងវាមានការជួយជ្រោមជ្រែងដើមណាមានការពាក់ព័ន្ធពីប្រទេសយួនហើយក៏មានការពាក់ព័ន្ធពីប្រទេសចិនណាពីប្រទេសចិនហើយអីយើងតែដឹងថាហេតុអីបានជាហ៊ុនសែននេះมันអាចធ្វើការចរចាជាមួយនឹងខ្មែរបានអាចទៅបានទៅរួចបានលុះត្រាតែខ្មែរទាំងអស់នោះស្ថិតនៅក្រោមអំណាចរបស់ហ៊ុនសែនដើរទៅតាមគោលការណ៍របស់ហ៊ុនសែនដើរទៅតាមនយោបាយរបស់ហ៊ុនសែនអាហ្នឹងហ៊ុនសែនអាចចរចាបានហើយអាចចរចាបានអាចបោះស្រាយបានអាចនិយាយបានប៉ុន្តែបើសិនជាមានបំណងចង់ទៅផ្លាស់ប្ដូរចង់ទៅផ្ដួលចង់ទៅធ្វើរបៀបយ៉ាងណាក៏ដោយឲ្យហ៊ុនសែនចោះចេញពីអំណាចគឺហ៊ុនសែនមិនព្រមទេហេតុអីចំពោះខ្ញុំពាក់ព័ន្ធទៅលើរឿងប្រវត្តិសាស្ត្រដែលពាក់ព័ន្ធទៅរឿងរបបខ្មែរក្រហមបើហ៊ុនសែនអត់ពីអំណាចទៅអ្នកដែលទទួលខុសត្រូវចម្បងសំខាន់ជាងគេគឺប្រទេសជួនហើយប្រទេសចិនដែលត្រូវតែទទួលកាតព្វកិច្ចសងដល់ប្រទេសខ្មែរយើងនឹងអាប័យដែលពួកគេបានលើកដៃរួមទាំងសហរដ្ឋអាមេរិកផងយើងមិននិយាយថាកាន់ជើងអ្នកណាមួយទេមិនចឹងបាទអញ្ចឹងអាហ្នឹងរឿងទី1រឿងទី2មូលហេតុអីដែលហ៊ុនសែនមិនអាចចោះចេញពីអំណាចបានគឺហ៊ុនសែនបានខុបខិតជាមួយនឹងបរទេសបដោយឲ្យបរទេសណាមកលុកលុយមកទន្ទ្រានឈ្លានពាននៅលើទឹកដីធ្វើបាត់ធ្វើទុកបុកម្នេញហើយបង្កើតកង5សម្រាប់ប្រជាពលរដ្ឋខ្មែរខ្លួនឯងនឹងហើយគឺជាហ៊ុនសែនមិនអាចចោះចេញពីអំណាចបានទី3ហ៊ុនសែនបានរំលាយរដ្ឋធម្មនុញ្ញហ៊ុនសែនបានរំលោភកតសញ្ញា23ដុល្លារបានចុះកិច្ចព្រមព្រៀងទីក្រុងប៉ារីសណាទីក្រុងប៉ារីសហ៊ុនសែនបានរួមគំនិតធ្វើបង្កើតបទល្មើសណាបង្កើតសន្ធិសញ្ញាបំពេញបន្ថែមដាក់ដីកាត់នេះឲ្យបរទេសឲ្យបរទេសកន្លែងហ្នឹងហ៊ុនសែនមិនអាចចុះចេញពីអំណាចបានហ៊ុនសែនបានបន្តវិញ្ញាសកម្មសពគ្រប់បែបយ៉ាងដល់ហូតដល់ធ្វើបាបធ្វើទុកបុកម្នេញទៅលើប្រជាពលរដ្ឋខ្មែរបណ្ដឹងប្រជាពលរដ្ឋខ្មែរឲ្យដំណាក់សពបណ្ដឹងប្រជាពលរដ្ឋខ្មែរឲ្យចេញពីទីលំនៅឬឋានសពគ្រប់បែបយ៉ាងធ្វើឲ្យប្រជាពលរដ្ឋខ្មែរអស់រយៈពេល40ឆ្នាំនេះណានៅថឹកក្នុងភាពល្ងងខ្លៅថឹកក្នុងភាពភ័យខ្លាចថឹកក្នុងភាពជួយបារម្ភសពគ្រប់បែបយ៉ាងហ៊ុនសែនបានរំលឹកគណៈបកសង្គ្រោះជាតិបានបំផ្លាញគណៈបកសង្គ្រោះជាតិបានបំពុតសិទ្ធិសេរីភាពទៅលើអ្នកនយោបាយបានបំពុតសិទ្ធិទៅលើសកម្មជនអ្នកនយោបាយសពគ្រប់បែបយ៉ាងទាំងអស់នេះហ៊ុនសែនមិនអាចចុះចេញពីអំណាចបានទេហើយហ៊ុនសែនក៏មិនអាចចរចាជាមួយនឹងខ្មែរបានដែរហ៊ុនសែនមានតែផ្លូវគ្មានផ្លូវណាដែលដើរទៅមុខបានទេបើចរចាជាមួយនឹងខ្មែរហើយនឹងខ្មែរហ៊ុនសែនតើអាចរស់បានទេគឺអត់បានទេចិនហើយនឹងជួនមិនអនុញ្ញាតឲ្យហ៊ុនសែនរស់បានទេអានឹងទី1ទី2បើសិនជាហ៊ុនសែនបន្តខុបខិតជាមួយនឹងចិនហើយនឹងជួនតើប្រជាពលរដ្ឋខ្មែរអាចស៊ូទ្រាំរស់នៅក្នុងរបបនឹងបានទេជាមួយនឹងហ៊ុនសែនគឺអត់បានទេអញ្ចឹងហ៊ុនសែនទៅណាអត់រួចទេទៅណាអត់រួចទេអញ្ចឹងអ្វីដែលហ៊ុនសែនធ្វើអាចដូចម៉ាដារ៉ូណាសុំធ្វើការចរចាក៏ប៉ុន្តែការចរចានោះអាចធានាបានមិនមែនបងប្អូនប្រជាពលរដ្ឋខ្មែរទេហ៊ុនសែនអត់ទុកចិត្តខ្មែរខ្លួនឯងទេហ៊ុនសែនអត់ទុកចិត្តអ្នកនយោបាយខ្មែរខ្លួនឯងទេគឺហ៊ុនសែនចង់បានការអត់ទានមួយពីអន្តរជាតិគឺជាពិសេសគឺតឡាការ ICC ដែលអាចមានយុទ្ធនាការគឺដែលអាចមានទឹកប៉ឹងនឹងចាប់ហ៊ុនសែនបានគឺហ៊ុនសែនចង់បានការទទួលពីនោះមកនៅពេលដែលហ៊ុនសែនអត់អំណាច
នៅពេលណាដែលហ៊ុនសែនអាចត្រឡប់មកចូលរួមជាមួយខ្មែរវិញតែយើងដឹងហើយថាបងប្អូនអន្តរជាតិគឺអន្តរជាតិច្បាប់គេគឺច្បាប់គេអត់មានយើងទៅស្នើទៅសុំទៅនេះបានទេអញ្ចឹងអ្វីដែលហ៊ុនសែនគួរតែធ្វើមានតែបន្ទន់អេរយាបត់ឲ្យវាទន់ទៅដើម្បីទាញយកអារម្មណ៍ទាញយកមនោសញ្ចេតនាពីប្រជាពលរដ្ឋទើបជាការល្អក៏ប៉ុន្តែដោយសារតែហ៊ុនសែនកាន់តែក៏ខ្លួនកាន់តែប្រភឹងណានៅតែសំចំណឹករួមទឹករួមខ្លាំងជាមួយនឹងជនជាមួយបរទេសទៀតដូច្នេះហ៊ុនសែននៅតែដើរតទីបញ្ចប់ដើរតទីបញ្ចប់ដោយវិធីណាដើរតទីបញ្ចប់នៅពេលដែលប្រជាពលរដ្ឋកាន់តែមានការជឿចាប់កាន់តែមានទំនើបកន្លែងហ្នឹងគឺខ្ញុំសូមចូលតែបាយនិយាយអំពីពួកអាមីអាខោពួកអាបរិវារនៅក្នុងអបាត់របស់ហ៊ុនសែននោះវាសឹកតែការពៀផបបច្ចុប្បន្នខ្លួនខ្លួនពួកនោះសឹកតែពួកបង្កាត់បាត់អាមើណាដូចបង្កាត់បនល្បៃបង្កើតទីលានបញ្ជូនមន់ទៅបង្កើតទីលានលក់គ្រឿងញៀនសັບសពបាយចានទីលានកន្លែងដែលរងកំសាន្តទឹកតែបង្កាត់បនល្បៃជាពិសេសដូចអាងុកបានដោយអាមេបនដោយអាខាន់សវណ្ណដោយអាភ្នែកលៀននេះវាខំប្រឹងចំទៀលរងថ្ងៃនេះមិនមែនដោយសារតែការពីហ៊ុនសែនទេគឺជាការពីផលប្រយោជន៍វាព្រោះអានេះវាគឺជាជនល្មើសគឺជាឆ្លងជាជួចឈាមជាតិវាបានបំផ្លាញជាតិតាំងពីដើមទីរហូតដល់បច្ចុប្បន្ននេះវាបំពើតបតបបាយតាមទៅលើឈ្មោះជំនាន់ពុយដូច្នេះហើយបានជាវាខំប្រឹងស្ដាយស្ដាយស្ដាយណាស់ការពីហ៊ុនសែនដល់ណានៅមានហ៊ុនសែនវានៅមានឱកាសប្រកបអាជីវកម្មបំពើខ្មែរតទៅទៀតបើសិនជាអត់ហ៊ុនសែនវាស្នារបស់វានេះគឺអត់ខុសពីហ៊ុនសែនដូចគ្នាអញ្ចឹងយើងមិនបាច់ឆ្ងល់យើងមិនបាច់ទៅចាប់អារម្មណ៍ទេសំខាន់យើងត្រូវតែយកគុណសម្ផស្សរបស់យើងបន្តទៀតតាមបីធ្វើការផ្លាស់ប្ដូរយកសិទ្ធិសេរីភាពយកនយោបាយជាតិជួនជាតិជួនប្រជាពលរដ្ឋយើងបន្តទៀតបាទសូមអរគុណបាទអរគុណលោកសច្ចៈដែលបានជឿចូលរួមនៅក្នុងការពិភាក្សាគ្នានេះមែនទេខ្ញុំឃើញបងប្អូនចូលរួមខមមិនហើយមុននឹងខ្ញុំអានខមមិនបងប្អូនខ្ញុំចង់បញ្ចប់ពីបញ្ហារឿងចិនជាមួយនឹងលោកហ៊ុនសែននឹងតិចអ្វីដែលលោកសច្ចៈគាត់បានលើកឡើងបាទមិញគឺបញ្ជាក់បានយ៉ាងច្បាស់ហើយបងប្អូនពាក់ព័ន្ធជាមួយនឹងនយោបាយចាប់ចិនរបស់លោកហ៊ុនសែននេះលោកហ៊ុនសែនក៏ដើរតាមនយោបាយមួយរបស់លោកឌូដេតេប្រធានាធិបតីនៃប្រទេសហ្វីលីពីនបងប្អូនបានល្បីល្បាញហើយប្រធានាធិបតីឌូដេតេគាត់គឺជាឃាតករគាត់គឺជាប្រធានាធិបតីមួយដែលខ្លាយទៅជាឃាតករសម្លាប់អ្នករត់ពន្ធគ្រឿងញៀនមិនក្រោមពី6ទៅ7000អ្នកទេបន្ទាប់ពីគាត់បានកាន់តំណែងមកគឺថាឲ្យតែគាត់ចាប់បានអ្នកលក់គ្រឿងញៀនគឺគាត់សម្លាប់ចោលតែម្ដងអាហ្នឹងគឺជាបញ្ហាមួយបញ្ហាទី2ឌូដេតេពាក់ព័ន្ធជាមួយនឹងនយោបាយការទូតបរទេសលោកឌូដេតេគាត់ប្រឆាំងជាមួយនឹងអាមេរិកកាំងកាលហ្នឹងគឺសម័យកាលដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាឌូដេតេគេខ្លាំងដៃណាស់បន្ទាប់ពីគេបានអំណាចមកគេហៅលោកប្រធានាធិបតីសហរដ្ឋអាមេរិកសិតតាអីណាកូនចៅអីណានៃសពបែបយ៉ាងតាមតែដំណើរចិត្តគេអានឹងវាជារឿងរបស់ឌូដេតេ
ចឹងឌូទេបានបង្កើតអរិភាពជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួនជាយូរយារតាមមកហើយរវាងប្រទេសហ្វីលីពីនណាបងប្អូនហ្វីលីពីនជាមួយនឹងសហរដ្ឋអាមេរិកណាមានសម្ព័ន្ធភាពយូរឆ្នាំហើយមកជិតជាង70ឆ្នាំហើយដែលជាសម្ព័ន្ធភាពក្រោយមកឌូទេបានផ្លាស់ប្ដូរគោលនយោបាយទៅចាប់ចិនអានឹងនិយាយពីគាត់កាន់អំណាចដំបូងគាត់ប្ដូរនយោបាយទៅចាប់ចិនកាលនឹងអ្នកវិទ្យុរបស់សហរដ្ឋអាមេរិកមួយចំនួនត្រូវបានដកចេញពីប្រទេសហ្វីលីពីនហើយពាក់ព័ន្ធជាមួយនឹងវិស័យមួយចំនួនដូចជាវិស័យយោធាដែលមានសម្ពាធរួមគ្នារវាងហ្វីលីពីនជាមួយនឹងសហរដ្ឋអាមេរិកក៏ត្រូវបានឌូទេតេលុកចោលក្រោយមកឆ្នាំកន្លងទៅនេះបងប្អូននៅប្រទេសហ្វីលីពីនពាក់ព័ន្ធជាមួយនឹងអត្រា GDP ធ្លាក់ចុះទី2ហ្វីលីពីនបានជំពាក់លុយចិនរាប់ពាន់លានរាប់ពាន់លានខ្ចីលុយចិនណារាប់ពាន់លាននៅក្នុងរបបឌូដេតេហ្នឹងខ្ចីលុយចិនបាទតំណាក់តំណងរវាងឌូដេតេជាមួយនឹងស៊ីជីនពីងបានប្រមាណជា2ឆ្នាំជាងចំនួនរវាងសមុទ្រនិងរវាងកោះមួយរបស់ហ្វីលីពីននោះបានកើតឡើងជាមួយនឹងចិនទី1ទី2ពាក់ព័ន្ធជាមួយនឹងអ្នកវិនិយោគចិនដែលលំហូរចូលមកនៅក្នុងប្រទេសហ្វីលីពីនក៏ច្រើនអញ្ចឹងនៅរាល់ទីផ្សារទី1ហ្វីលីពីនជំពាក់លុយចិនច្រើនទី2អ្នកវិនិយោគចិនបានចូលមកវិនិយោគនៅក្នុងប្រទេសហ្វីលីពីនច្រើនទី3ហ្វីលីពីនមានបញ្ហាទំនាស់រវាងសមុទ្រនិងកោះមួយចំនួនដែលហ្វីលីពីនកាន់កាប់រាប់សិបឆ្នាំហើយហើយចិននឹងចង់បានបងប្អូនក្រោយមករដ្ឋសភារបស់ឌូដេតេនឹងគិតថារឿងនឹងអត់ស្រួលទេបើបដោយឲ្យប្រធានាធិបតីឌូដេតេនឹងធ្វើអ្វីតាមក្បាលវល់អត់ការទេចិននឹងក្តោបក្តាប់ទាំងនយោបាយទាំងសេដ្ឋកិច្ចនៅក្នុងប្រទេសហ្វីលីពីនហើយរាល់អធិបតេយ្យភាពរបស់ហ្វីលីពីនត្រូវបានត្រួតត្រាតាមរយៈនៃខ្លួនជាកញ្ចក់បំណុលឬក៏ជាកូនបំណុលលទ្ធផលចុងក្រោយហ្វីលីពីនបដូរគោលនយោបាយឌូដេតេបដូរយុទ្ធសាស្ត្រមកវិញបន្ទាប់ពីបង្កើតអរិភាពជាមួយនឹងសហរដ្ឋអាមេរិកក្រោយមកឌូដេតេបានចាប់សហរដ្ឋអាមេរិកវិញយ៉ាងជាប់នៅក្នុងរបបប្រធានាធិបតីដូណាល់ជេត្រាំបច្ចុប្បន្ននេះបងប្អូនថ្មីថ្មីនេះយើងឃើញហើយមានចំនួនចិនបានបញ្ជូននៅនាវារបស់ចិនទៅឡោមព័ទ្ធនៃកោះមួយដែលជាកោះដែលប្រទេសហ្វីលីពីនគ្រប់គ្រងយូរហើយហើយរឿងដ៏គួរឲ្យអស់សំណើចរបស់ឌូដេតេដែលគេហៅថាឌូដេតេគឺជាបរិសខ្លាំងខ្លាំងតែជាមួយជនជាតិហ្វីលីពីនគ្នាឯងរឿងដែលគួរឲ្យអស់សំណើចនៅក្នុងប្រវត្តិសាស្ត្រប្រទេសហ្វីលីពីនពិភពលោក
និងប្រជាជនប្រទេសហ្វីលីពីនបានដាក់សហសនាមឌូដេតេថាគឺជាបរិសខ្លាំងតែជាមួយជនជាតិហ្វីលីពីនគ្នាឯងតែបើជាមួយចិនទល់គ្នាពេលហ្នឹងឌូដេតេនិយាយថាឌូដេតេនឹងបញ្ចេញទ័ពដើម្បីច្បាំងជាមួយចិនរួមជាមួយនឹងទ័ពសម្ព័ន្ធមិត្តរបស់ខ្លួនគឺអាមេរិកមកទល់គ្នានឹងពេលហ្នឹងឌូដេតេមិនបានបញ្ជាឲ្យបញ្ជូនកងទ័ពខ្លួនទៅការពារកោះដែលចិនហោមគាត់ឡោមគាត់នឹងទេមកទល់គ្នានឹងថ្ងៃហ្នឹងអញ្ចឹងហើយបានជាប្រជាជនហ្វីលីពីនគេហៅឌូដេតេថាគឺជាបរិសខ្លាំងតែជាមួយជនជាតិហ្វីលីពីនគ្នាឯងហ៊ុនសែនដូចគ្នាបេះបិទគឺជាបរិសខ្លាំងជាមួយតែប្រជាជនខ្លួនឯងណាជាបរិសខ្លាំងតែជាមួយប្រជាជនខ្លួនឯងទេនេះគឺជារឿងដ៏គួរឲ្យអស់សំណើចបងប្អូនថាបរិសខ្លាំងស្អីដល់ពេលគេមកឆ្លៀនពៀនកោះខ្លួនមកទល់គ្នានឹងថ្ងៃហ្នឹងខ្លួនអត់មានហ៊ានហើយថ្ងៃខាងមុខហ្នឹងឌូដេតេនឹងទៅប្រទេសចិនចាំមើលទៅនិយាយពីស្អីខ្លះទៅខ្ចីលុយចិនទៀតឬក៏យ៉ាងម៉េចអញ្ចឹងហេតុអីបានជាឌូដេតេនឹងផ្លាស់ប្ដូរអិរិយាបថបន្ទាប់ពីទៅចាប់ចិនហើយត្រឡប់ពីដឹងថាចិននឹងត្រួតត្រាខ្លួនតាមរយៈលុយកម្ចីតាមរយៈនៃការធ្វើវិនិយោគតាមរយៈនៃអីហ្នឹងអញ្ចឹងមកទល់គ្នានឹងពេលហ្នឹងប្រទេសហ្វីលីពីនចម្ពាក់លុយចិនច្រើនជាងប្រទេសកម្ពុជាច្រើនជាងប្រទេសកម្ពុជាបញ្ហានៅត្រង់ហ្នឹងហើយបញ្ហាសាក្រមរបស់តុលាការដែលគេកាត់កោះហ្នឹងឲ្យហ្វីលីពីនកាលពីពេលដែលឌូដេតេបានជាប់ហ្នឹងហ្វីលីពីនគេនិយាយថាគេនឹងមិនយកសាក្រមសាដីកាហ្នឹងដើម្បីយកមកលើកឡើងទីគេធីបនៅអាសាក្រមនៃការដែលគេកាត់ឲ្យកោះនឹងទៅហ្វីលីពីនសម្រាប់គ្រប់គ្រងនឹងគឺអត់ប្រកាសទេដោយសារតែចង់ទទួលបានផលប្រយោជន៍ពីចិនដល់ឥឡូវនេះឌូដេតេខ្លួនឯងនេះបានប្រកាសប្រាប់ថាគេនឹងយកឯកសារពាក់ព័ន្ធទាំងអស់ពីរឿងកោះដែលខ្លួនបានកាន់កាប់នឹងយកទៅប្តឹងជាលើកទី2យកទៅប្តឹងជាលើកទី2វាជារឿងដែលគួរឲ្យអស់សំណើចជាទីបំផុតហើយគេថាឌូដេតេនឹងគឺជាបរិសខ្លាំងខ្លាំងមែនគាត់ខ្លាំងសម្រាប់តែជនជាតិគាត់ទេដូចហ៊ុនសែនអញ្ចឹងបរិសខ្លាំងមែនក៏ប៉ុន្តែខ្លាំងបានតែជាមួយជនជាតិគាត់ទេក្រៅតែពី